ទោះតម្លៃសត្វគោក្របីនិងពពែក្នុងស្រុកមានការធ្លាក់ចុះតែកសិករនៅតែបន្តចិញ្ចឹមតម្លៃទីផ្សារសត្វគោក្របីនិងពពែក្នុងស្រុកអាចមានតម្លៃទាបបន្តិចនៅក្នុងឆ្នាំ2024នេះនៅពេលដែលឈ្មួញបាននាំចូលពីប្រទេសជិតខាងតម្លៃថ្លៃជាងនៅខេត្តបន្ទាយមានជ័យប្រជាកសិករបានប្រាប់ថាប្រជាកសិករដែលកំពុងចិញ្ចឹមគោក្របីនិងពពែជាលក្ខណៈគ្រួសារនិងកសិដ្ឋានបែបធម្មជាតិដែលលែងគោក្របីនិងពពែឲ្យស៊ីស្មៅតាមវាលស្រែនិងជើងភ្នំនៅពេលល្ងាចឃើញដេញត្រឡប់ចូលកសិដ្ឋាននិងក្រោលវិញដោយការចិញ្ចឹមជាលក្ខណៈគ្រួសារមានការចាប់អារម្មណ៍និងចិញ្ចឹមមានការកើនឡើងរាល់ឆ្នាំប្រជាកសិករបានបញ្ជាក់ទៀតថាទោះជាសត្វគោក្របីនិងពពែក្នុងស្រុកតម្លៃទាបរាល់ឆ្នាំក៏ដោយតែនៅតស៊ូចិញ្ចឹមព្រោះជាមុខរបរដែលវាប្រសើរជាងទៅធ្វើចំណាកស្រុកនៅប្រទេសគេទើបតស៊ូចិញ្ចឹមមានលក្ខណៈគ្រួសារនិងកសិដ្ឋានដែលភាគច្រើនជាគោក្របីនិងពពែនាំពូជពីបរទេសគោស្រែមានភាគតិចណាស់រាល់ថ្ងៃនេះចិញ្ចឹមគោលក់មួយក្បាលបានត្រឹមតែ1លាន1សែនទៅ1លាន2សែនរៀលតាមតូចតាមធំក្របីមួយក្បាលបានត្រឹមតែជាង1លានរៀលនិងពពែមួយក្បាលតម្លៃ30ទៅ40ម៉ឺនរៀលប្រៀបធៀបឆ្នាំមុនៗតម្លៃខ្ពស់ជាងលោកហ៊ុយទូចប្រធានការិយាល័យផលិតកម្មនិងបសុព្យាបាលខេត្តបន្ទាយមានជ័យបានប្រាប់ថាប្រជាកសិករដែលចិញ្ចឹមគោក្នុងស្រុកចិញ្ចឹមជាលក្ខណៈគ្រួសារនិងកសិដ្ឋានមានប្រមាណជាង1សែនក្បាលនិងក្របី72000ក្បាលនិងពពែរាប់ពាន់ក្បាលដែលប្រជាកសិករចិញ្ចឹមជាលក្ខណៈគ្រួសារនិងបែបកសិដ្ឋានទោះជាគោក្របីនិងពពែតម្លៃទីផ្សារទាបជាងឆ្នាំមុនបន្តិចតែប្រជាកសិករចិញ្ចឹមកើនឡើងរាល់ឆ្នាំហើយជាប្រភេទពូជនាំចូលពីបរទេសមកបង្កាត់ជាលក្ខណៈបច្ចេកទេសដែលមន្ត្រីជំនាញណែនាំក្នុងការបង្កាត់និងចិញ្ចឹមទើបមានការផុសផុលច្រើនជាងមុនមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education